សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកធ្វើភ្លាក្តាមហើយគ្រឿងផ្សំរបស់យើងមានក្តាមហើយមានជីក្រហមក្រូចឆ្មាជីរណាខ្ទឹមក្រហមខ្ទឹមសម្ទេសហើយទឹកត្រីស្ករសបីជែងហើយទឹកសូដានេះយើងប្រើសម្រាប់ត្រាំជាមួយនឹងក្តាមដើម្បីកាត់កុំឲ្យមានជាតិឆ្អាបចាឥឡូវយើងចាប់ផ្ដើមត្រាំក្តាមសិនចាឥឡូវនេះយើងចាប់ផ្ដើមត្រាំក្តាមជាមួយនឹងសូដាហើយយើងទុកវាសិន